នមោទัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนมัตถุรัตนตยัสสะខ្ញុំព្រះអង្គសូមនមស្ការថ្វាយបង្គំព្រះរតនត្រ័យមានព្រះពុទ្ធរតជាដើមដោយសេចក្តីគោរពសេចក្តីជ្រះថ្លាសូមនមស្ការថ្វាយបង្គំព្រះតរានុធរៈគ្រប់ព្រះអង្គទាំងអស់ដែលជាទីគោរពជ្រះថ្លានិងជាស្រែបននៃពុទ្ធបរិស័ទយើងទាំងអស់ណានិងសូមចម្រើនពរញាតិញោមប្រុសស្រីទាំងអស់ដែលបានទស្សនាស្ដាប់នៅការសំដែងព្រះធម៌តាមរយៈកញ្ចក់ទូរទស្សន៍ក៏ដូចជាតាមប្រព័ន្ធបច្ចេកវិទ្យាដែលមាន Facebook ជាដើមដោយសេចក្តីរាប់អានក្នុងថ្ងៃនេះក្នុងឱកាសនេះខ្ញុំគណៈអាត្មាភាពមានកិត្តិយសបានទទួលការអាននៅគម្ពីរព្រះត្រៃបិដកប្រកេនហើយនឹងជូនពុទ្ធបរិស័ទយើងស្ដាប់ព្រោះថាពុទ្ធបរិស័ទនឹងបានស្ដាប់ទស្សនាច្រើនបានជួនច្រើនគ្នានឹងបានស្ដាប់ដោយសារខ្ញុំគណៈអាត្មាភាពបានអានហើយក៏នៅក្នុងរឿងធាតុវិភង្គសូត្រនេះដែលព្រះអង្គសម្ដែងជាប់តាក់ទងជាមួយនឹងរឿងពុកកសតិគុណបុត្រដែលព្រះអង្គដែលជាក្សត្រមួយរូបដែរប៉ុន្តែបានសម្រេចឈានគ្រប់សង្កត់នៅនិមរណធម៌5កាមគុណចឹងទៅគឺមិនមានការជាប់ចម្ពាក់អណ័យអីនឹងរឿងកាមគុណទេហ្នឹងហើយគឺស្ថិតនៅក្នុងរាជសម្បត្តិក៏អាចចម្រើនឈានបានហ្នឹងហើយចឹងសូមពុនបាសាទយើងតាំងចិត្តតាំងប្រតិស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នាណាមុនដង្កៀប151អដ្ឋាមុសោសមណោកោតមោសក្ខ្យពតោសក្ខ្យកូណាបពជីតោឯវង្ខោបណៈភគវន្តังគោតមំឯវង្កលយានោកតិសតោអភុគតោឥតិបិសោភគមីអរហំសម្មាសម្ពុទ្ធោវិជ្ជាចរណសម្បន្នោសុគតោនោកមិតុអនុត្តរោបុរិសតមមសារតិសត្ថាទេវមនុស្សានังពុទ្ធោភគមីតិបុកសាតិតបថាមនីរអមុសោព្រះសមណគោដមជាសក្ខ្យបុត្រចេញចាកសក្ខ្យត្រកូលទៅបួសក៏កិត្តស័ព្ទសរសើរព្រះគោដមដ៏ចម្រើននោះពីរស់ល្បីខ្ចរខ្ចាយទៅយ៉ាងនេះថាព្រះមានប្រភិអង្គនោះទ្រង់ឆ្ងាយចាកកិដេសត្រាស់ដឹងដោយព្រះអង្គឯងដោយប្រប័យទ្រង់បរិបូរដោយវិជ្ជានិងចរណៈទ្រង់មានព្រះដំណើរល្អទ្រង់ជ្រាបច្បាស់នៅត្រៃលោកទ្រង់ប្រសាដោយសេនាតិគុណជាអ្នកទូនមាននៅបុរសដែលគួរទូនមានព្រះអង្គជាសាស្តាជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយព្រះអង្គត្រាស់ដឹងនៅចតុរារិយសច្ចព្រះអង្គដែងត្រណប់មកកាន់ភពថ្មីទៀតដោយហេតុនេះខ្ញុំបួសចំពោះព្រះមានប្រភិអង្គនោះព្រះមានប្រភិអង្គនោះឯងជាគ្រូរបស់ខ្ញុំពេញចិត្តនឹងធម៌របស់ព្រះមានប្រភិអង្គនោះមនីរភិក្ខុចោះឯនៅនេះព្រះមានប្រភិជាអរហន្តសម្មាសម្ពុទ្ធអង្គនោះនោគង់នៅក្នុងទីណាមនីរអមុសោ
ឯនៅនេះព្រះមានព្រះភិក្ខជាអរហន្តសម្មាសម្ពុទ្ធអង្គនោះព្រះអង្គគង់នៅក្រុងនៅក្នុងក្រុងសាវត្ថីដែលមាននៅក្នុងជនបទប៉ែកខាងជើងមនាលភិក្ខុចុះព្រះមានព្រះភិក្ខអង្គនោះអ្នកដែលបានឃើញឬទេប្រសិនបើឃើញអាចស្គាល់ឬទេមនាលអមុសោព្រះមានព្រះភិក្ខអង្គនោះខ្ញុំមិនដែលឃើញទេទុកជាខ្ញុំឃើញក៏គង់មិនស្គាល់ដែរនាម152តើព្រះមានព្រះភិក្ខទ្រង់ត្រិះរិះយ៉ាងនេះថាកលបុត្រនេះបួសចំពោះតថាគតបើដូច្នោះគួរតថាគតសម្ដែងធម៌ដល់កលបុត្រនេះតើព្រះមានព្រះភិក្ខទ្រង់មានព្រះបន្ទូលនឹងបុគ្គសាតិមានអាយុថាមនាលភិក្ខុយើងនឹងសម្ដែងធម៌ដល់អ្នកចូលអ្នកយកចិត្តទុកដាក់ស្ដាប់ធម៌នោះដោយប្រប័យចោះយើងនឹងសម្ដែងបុគ្គសាតិមានអាយុទទួលព្រះពុទ្ធដីកានៃព្រះមានព្រះភិក្ខថាអើអាមុសោភ្នាម153ព្រះមានព្រះភិក្ខទ្រង់ត្រាស់ដូច្នេះថាមនាលភិក្ខុបុរសនេះមានធាត6មានភាសាយតនៈ6មានមនោបវិចារៈ18មានអធិដ្ឋាន4សេចក្តីសម្គាល់និងសេចក្តីវិលវល់តែងមិនប្រព្រឹត្តទៅកាន់បុគ្គលដែលស្ថិតនៅក្នុងអធិដ្ឋានទាំងឡាយណាកាលបើសេចក្តីសម្គាល់និងសេចក្តីវិលវល់មិនប្រព្រឹត្តទៅហើយបុគ្គលនោះយើងហៅថាអ្នកប្រាជ្ញមានចិត្តស្ងប់រងាប់ជាបុគ្គលមិនគួរបណ្ដាតបណ្ដោយបញ្ញាគួររក្សារឿយរឿយនៅសច្ចៈគួរចម្រើនរឿយរឿយនៅចាគៈគួរសិក្សានៅសន្តិនេះជាឧទេសនៃឆធាតុវិភាំងសូមអនុមោទនីណានៅក្នុងសេចក្តីមងនគៀបខាងដើមបុគ្គសាតិបានលើកឡើងនៅកត្តសម្បរបស់ព្រះសម្មាសម្ពុទ្ធដែលជាព្រះនាមទាំង10របស់ព្រះអង្គនឹងមកបង្ហាញព្រះសម្មាសម្ពុទ្ធដែលមាននៅក្នុងទីចំពោះមុខប៉ុន្តែខ្លួនឯងមិនស្គាល់ថានឹងជាព្រះពុទ្ធទេហ្នឹងហើយអញ្ចឹងទៅគាត់ថាដែលខ្លួនឯងបួសនឹងបួសអតិសព្រះដែលមានព្រះភិក្ខនឹងប៉ុន្តែអត់ដែលស្គាល់អត់ដែលអីទេអត់ដែលជួបទៀតហ្នឹងប៉ុន្តែឮមនុស្សទាំងណាយគេនាំគ្នាសរសើរកិត្តិស័ព្ទទាំង10ហ្នឹងបានផ្សាយទៅពេញសកលលោកទាំងអស់ហ្នឹងព្រះនាមរបស់ព្រះអង្គហ្នឹងអញ្ចឹងគាត់បានកាន់យកព្រះនាមរបស់ព្រះអង្គហ្នឹងហើយក៏ចម្រើននៅពុទ្ធានុស្សតិបាននៅបេតិបាមួយជៈហ្នឹងបេតិបាមួយជៈគឺរីករាយក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធថាព្រះអង្គកើតឡើងហើយក្នុងលោកហ្នឹងហើយអញ្ចឹងនៅក្នុងព្រះនាមទាំងអស់ហ្នឹងអាត្មាភាពនឹងលើកសទ្ធា4យ៉ាងមកសង្ខេបបន្តិចសទ្ធានេះមាន4យ៉ាងទី1កម្មសទ្ធាទី2វិបាកសទ្ធាទី3កម្មសកតាសទ្ធាទី4តថាគតពោធិសទ្ធាកម្មសទ្ធានឹងគឺជាកម្មបើជឿកម្មសទ្ធាយើងប្រែថាការជឿចោះការដាក់ចិត្តការជឿជាក់ហ្នឹងហើយគឺជឿនៅកម្ម
វិបាកសទ្ធាគឺជាផលរបស់កម្មពោចំណែកកម្មសកតាសទ្ធាគឺជាថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនពោខុសគ្នាអញ្ចឹងណាចំណែកតថាគតពោធិសទ្ធាគឺជាការត្រាស់ដឹងរបស់ព្រះតថាគតគាត់មានតថាគតពោធិសទ្ធាគឺតថាគតពោធិសទ្ធានេះអឺបើនិយាយឲ្យល្អិតទៅគឺមិនកើតឡើងចំពោះអ្នកមានបញ្ញាអ្នកដែលមិនមានបញ្ញាខ្លះណាគឺជឿតាមលក្ខណៈដូចថាប្រមូលសេចក្តីមកហើយជឿប៉ុន្តែបញ្ញាដែលជឿថាព្រះអង្គជាអរហង្គគឺព្រះអង្គជាអ្នកឆ្ងាយចាកសឹកសត្រូវពិតប្រាកដមែនគឺកិលេសទាំងឡាយមានរាគៈចម្ដាំជាសត្រូវនឹងឯងព្រះអង្គបានកំចាត់ចេញហើយពីក្នុងសន្តានគឺជឿប្រកបពោអានឹងគេហៅថាតថាគតពោធិសទ្ធាចំណែកការជឿរបស់ថាសាមញ្ញធម្មតាគឺដូចថាប្រើពាក្យយើងតែងតែប្រើគឺរបស់យើងទាំងណៃគឺយើងគ្រាន់តែក្តោបយកសេចក្តីថាព្រះអង្គជាអ្នកត្រាស់ដឹងប៉ុន្តែมันបានស៊ីចម្រៅទៅក្នុងសភាពពិតទេអញ្ចឹងក៏យើងហៅថាតថាគតពោធិសទ្ធាដែរហ្នឹងហើយហើយដល់ពេលខាងក្រោយមកទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសួរដល់ពុកកសាតិកណ្ណបុត្រដែលជាអ្នកត្រាស់ថ្នាជាអ្នកបុសឧទ្ទិសព្រះអង្គថាបើសិនជាអ្នកស្គាល់អោជាអ្នកបានឃើញព្រះនាមព្រះភិអង្គនោះតើអ្នកស្គាល់ដែរឬទេអញ្ចឹងគាត់ប្រាប់ថាខ្ញុំទុកជាឃើញក៏មិនស្គាល់នោះទេមិនស្គាល់នោះទេពីព្រោះអត់ដែលបានឃើញអញ្ចឹងនោះអញ្ចឹងទៅក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រិះរិះពិចារណាថាកណ្ណបុត្រនេះបុសឧទ្ទិសអញតថាគតអញ្ចឹងជាអ្នកមានសទ្ធាចំពោះព្រះអង្គអញ្ចឹងគួរអាត្មាអញសម្ដែងធម៌ដល់គាត់ហ្នឹងហើយអញ្ចឹងទៅតើព្រះអង្គត្រាស់ថាមនាលភិក្ខុព្រះអង្គហៅថាភិក្ខុណាណាមិនតាមពិតគាត់មិនទាន់បានឧបសម្បទាអីទេឧបសម្បទាដោយញត្តិចតុត្តកម្មវាចាជាដើមអីហ្នឹងទេប៉ុន្តែព្រះអង្គហៅថាភិក្ខុដោយអ្នកគណៈបញ្ញត្តិដោយវោហាដូចជាអ្នកឃើញភ័យនៅក្នុងវត្តដាក់អីអញ្ចឹងណាណានៅក្នុងអត្ថាសង្សារេភយង្គឥខតិតិភិក្ខុបុគ្គលណាឃើញភ័យនៅក្នុងសង្សារវត្តបុគ្គលនោះឈ្មោះថាភិក្ខុដែរហ្នឹងហើយអញ្ចឹងគាត់គឺជាអ្នកឃើញភ័យនៅក្នុងសង្សារវត្តអញ្ចឹងព្រះសម្មាសម្ពុទ្ធហៅថាភិក្ខុមួយទៀតអ្នកដែលត្រូវទ្រង់ភេទដូចជាភិក្ខុក៏ហៅថាភិក្ខុបានក្នុងអត្ថនេះអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលភិក្ខុបើដូច្នោះអ្នកយកចិត្តទុកដាក់ស្ដាប់ដោយប្រប្រែចោះតថាគតនឹងសម្ដែងធម៌ដល់អ្នកហ្នឹងហើយអញ្ចឹងទើបព្រះអង្គតាំងមេត្តិកាតទៅនឹងធាត6អភាសាយតនៈ6មនោបវិចារៈ18អធិដ្ឋាន4ហើយព្រះអង្គសម្ដែងអំពីបុគ្គលដែលជាបណ្ឌិតមិនគួរបណ្ឌិតបណ្ដោយណាហើយគួរតែជាអ្នករក្សានៅសច្ចៈអីអីជាដើមហ្នឹងអញ្ចឹងពុទ្ធបរិស័ទយើងជ្រះថ្លាក្នុងការស្ដាប់ណាដំណើររឿងរបស់ពុគ្គសាតិរួមជាមួយនឹងសេចក្តីនៃព្រះធម៌ដល់អត្តសខុមដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងមួយទៀតញាតិញោមពុទ្ធបរិស័ទយើងនៅក្នុងសម័យជឿនលឿនយើងនេះក៏យើងឃើញបាន
ណាយើងក៏អាចឃើញបាននៅមនុស្សម្នាជាច្រើននៅជុំវិញពិភពលោកហើយក៏មានការធ្វើការសន្ទនាការនិយាយស្ដីអីច្រើនដូចនៅប្រទេសថៃអីអូបាសិកាសុចិនអ្នកគ្រូនិយាយសុចិននៅលំដាប់ឈ្មោះហ្នឹងក៏គេមានកម្មវិធីធ្វើការសន្ទនាដូចយើងហ្នឹងឯងគេណាយផ្ទាល់ជាប្រចាំអីអីហ្នឹងអ្នកញោមអាចចេះភាសាដតីបានក៏ស្ដាប់មានការទំនាក់ទំនងជាលក្ខណៈជាពុទ្ធសាសនិកដូចគ្នាសសេសួរសំណួរអីហ្នឹងក៏បានដូចគ្នាដែរអញ្ចឹងខ្ញុំគណៈអាត្មាភាពចូលរួមអានហើយនឹងសង្ខេបសេចក្តីមានប្រមាណប៉ុណ្ណេះប្រគេនដល់គណៈគុំចាស់ដែលជាអ្នកសម្របសម្រួលវិញហើយប៉ុន្តែសូមពុនបងសាទាំងអស់ជ្រះថ្នាក់អនុមោទនីនឹងការអាននិងសង្ខេបរបស់ខ្ញុំគណៈសូមអនុមោទនីគណៈសូមអរគុណអង្គគ្រូបញ្ញាបតិបោដែលបានអានហើយនឹងសង្ខេបអញ្ចឹងសង្ឃឹមថាញាតិញោមទាំងអាចយល់នៃសេចក្តីក្នុងលេខគៀបនេះតាំងក៏ពិតទៅបើសិនណាយើងគ្រាន់តែឮពាក្យបើសិនណាពុំបានយល់ពាក្យនឹងទេនឹងរបៀបលក្ខណៈក្នុងការស្ដាប់ប្រធัวយើងបើបើថាមិនទាន់ស៊ីជ្រៅក៏ពិតមែនប៉ុន្តែយើងឮពាក្យហើយយើងត្រូវសប្បាយចិត្តរីករាយចិត្តជាមួយនឹងការបានស្ដាប់ពីព្រោះនៅក្នុងសម័យកាលខ្លះញាតិញោមអ្នកខ្លះចង់ស្ដាប់ធัวញោមដូចជានៅក្នុងកັບខ្លះគឺមានអ្នកប្រាថ្នាចង់ស្ដាប់ធัวណាប៉ុន្តែអត់មានវាសនាភ័ព្វបានទទួលស្ដាប់ប្រធัวដូចញាតិញោមទាំងអស់គ្នានឹងទេអញ្ចឹងនេះគឺសត្វសឹងតែជាឧបនិស្ស័យក្នុងការសន្សំមកពីអតីតកាលមកច្រើនចឹងទៅបានជំរុញឲ្យយើងបានស្ដាប់ជាពិសេសគឺយើងបានស្ដាប់នៅព្រះធម៌ដែលចេញមកអំពីពុទ្ធអោសរបស់ព្រះសម្មាសម្ពុទ្ធដូចយើងសិក្សាមើលក្នុងនៃនេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គជួបជាមួយនឹងពុគ្គសាតិអញ្ចឹងទៅពេលហ្នឹងក៏ព្រះអង្គប្រកាសសម្ដែងលើកឡើងនៅព្រះធម៌ដោយសារឧបនិស្ស័យរបស់ពុគ្គសាតិនេះវាច្រើនមកហើយដូចតែរឿងដែលទៅបដិបត្តិធម៌នៅលើភ្នំបានដកបង្អោងកម្មចន្ទើចេញនឹងបដិបត្តិធម៌នឹងដោយអំណាចនៃឆន្ទៈដើម្បីចង់សម្រេចទៅជាព្រះអរហន្តសាសនាមុនណាប៉ុន្តែក្រោយឡើងមិនបានសម្រេចទេក៏ត្រូវសុគតអស់អញ្ចឹងទៅបាទមានពុគ្គសាតិសពពុទ្ធកតិពីហយៈអីនឹងហើយមានប្រវត្តិរឿងរ៉ាវដែលស្ដាប់សិក្សាទៅពីរោះណាប៉ុន្តែដោយពុគ្គសាតិនេះញាតិញោមពីដើមឡើយមួយទៀតនឹងបានទៅបំពេញប្រព្រឹត្តនៅអសធម្មជាមួយនឹងមនុស្សស្រីហើយមិនមែនប្រព្រឹត្តធម្មតាទេសម្រាប់ចោលទៀតញោមគ្នាទាំង5នាក់សម្រាប់ចោលដល់ពេលជាតិចុងក្រោយបានន័យថាខ្លួននឹងបានសម្រេចជាព្រះអរិយបុគ្គលហើយញោមមានចេតនាដើម្បីគិតថាបួសអត់បានទៀត
ដោយសារអីដោយសារត្រូវសัตว์នឹងមកបុកមកបោលឲ្យសឹកនឹងឲ្យសោយទីប្រគាត់តែម្ដងនឹងដោយសារបាបកម្មដែលទៅរំលោភបំពានលើនារីម្នាក់ហ្នឹងនារីម្នាក់ហ្នឹងមុនស្លាប់ថាកើតជាតិណាណានឹងសម្លាប់ណាឯងវិញអពេចងកម្មអញ្ចឹងពេលហ្នឹងកើតជាយក្ខិណីកើតយក្ខិណីចូលនឹងគោហ្នឹងក៏បានបោលបុកដល់នឹងអពរិជានឹងស្លាប់សោយទីបង្គាត់ទៅហ្នឹងគឺបាបកម្មដែលកសាងមកអញ្ចឹងបាទដល់ពេលបានស្ដាប់សិក្សាពធរបស់ព្រះសម្មាសម្ពុទ្ធចឹងទៅក៏ព្រះអង្គបានបែងចែកបែងចែកតេតិនជាមួយនឹងធាត6ភាសាយតនៈ6មโนបវិចារៈ18ហើយនឹងនិយាយរហូតដល់អធិដ្ឋានដល់សច្ចៈនឹងទៀតនឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដោយព្រះអង្គយល់ថាបុគ្គសសាតិនឹងគឺមានឧបនិស្ស័យសមគួរដើម្បីស្ដាប់នៅបរមត្តធម៌ជ្រៅយ៉ាងដូចនេះអញ្ចឹងទៅបានព្រះអង្គលើកធាតនឹងយកមកសម្ដែងអញ្ចឹងទៅអញ្ចឹងមានអត្តន័យអីយ៉ាងណានោះនឹងបានស្ដាប់ថាតើតកតិនជាមួយនឹងធាត6ភាសាយតនៈនឹងនៃយ៉ាងណាដែលជា terminology គឺជាពាក្យបច្ចេកទេសយើងនឹងបានស្ដាប់ពាក្យមួយឃ្លាមួយឃ្លានៅក្នុងអភិធម្មយល់សบายចិត្តនឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទនឹងបានស្ដាប់ជាបន្តទៀតដោយបញ្យលដោយញោមឧបាសិកាអុកចន្ទានឹងបានឱកាសដើម្បីបញ្យលនៃសេចក្តីក្នុងលេខនៀបទាំង3នេះបាទអញ្ចឹងសូមអញ្ជើញបាទសូមអនុមោទនីគណៈទានជាបឋមខ្ញុំបករណាសូមបងអនកាយវាចាចិត្តថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យដែលជារតនៈដ៏ឧត្តុង្គឧត្តមពងពស់លើសលោកដោយសេចក្តីគោរពនិងដោយសេចក្តីជាថ្លាដ៏ក្រៃលែងសូមអនកាយថ្វាយបង្គំចំពោះព្រះសង្ឃសាវកដែលគង់នៅក្នុងសាសនាមណ្ឌលបច្ចុប្បន្នសម័យគ្រប់គ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ពងពស់សូមក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងសាលនីតិស្វែងយល់ពុទ្ធសាសនាគ្រប់គ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ពងពស់សូមគោរពមហាបាទិកាធម្មបណ្ឌិតជាទីគោរពសូមគោរពទូរទស្សនិកជនសំដេចជនគ្រប់រូបដែលបានតាមដានស្ដាប់កម្មវិធីនេតិឆ្វេងយល់ពុទ្ធសាសនានៅតាមនៅទីនេះផ្ទាល់ក្តីនៅតាមគេហដ្ឋានក្តីក្នុងនិងក្រៅប្រទេសគ្រប់រូបជាទីគោរពរាប់អានគណៈទានសូមអរប្រគុណចំពោះប្រគុណម្ចាស់ដែលជាអង្គសម្របសម្រួលបានអនុញ្ញាតឲ្យខ្ញុំបករណាបានចូលរួមនៅក្នុងការលើកយកនៅប្រធានបទដែលយើងលើកយកមកសិក្សានៅក្នុងឱកាសនេះគឺដោយជាពុទ្ធបរិស័ទបានស្ដាប់ការអានរបស់ប្រគុណម្ចាស់ព្រះបញ្ញាបតិបោហើយគឺតកតងនឹងព្រះសូត្រមួយដែលឈ្មោះថាធាតុវិភង្គសូត្រនៅក្នុងបីដកលេខ28គឺជាសូត្រទី10ព្រះសូត្រនេះព្រះដ៏មានព្រះភ័ក្ត្រទ្រង់ត្រាស់សម្ដែងឲ្យយើងទាំងអស់គ្នាមកស្គាល់អ្វីដែលជាធាតុអ្វីដែលជាធាតុសិក្សានៅក្នុងព្រះសូត្រនេះប្រសិនបើបងប្អូនញាតិមិត្តពុទ្ធបរិស័ទ
ទៅមើលទៅដល់ក្នុងអដ្ឋកថាជ្រះថ្លាណាទៀតជ្រះថ្លាចំពោះព្រះបាទបុកសាតិហ្នឹងលោកជាព្រះរាជាមួយព្រះអង្គដែលគង់នៅនគរតកសិលាហើយព្រះបាទពំពិសាគឺជាព្រះរាជាមួយអង្គនៅឯខាងរាជគ្រឹះឯនេះអញ្ចឹងលោកមានតំណែងតំណងជាមិត្តនឹងគ្នាដោយអត់បានស្គាល់មុខគ្នាទេចាអត់បានស្គាល់មុខគ្នាទេគឺតាមរយៈអ្នកជំនួញណាតាមអ្នកជំនួញទៅមកអញ្ចឹងទៅក៏ស៊ើបសួរអំពីព្រះរាជាខាងនគរតកសិលាអីអញ្ចឹងទៅក៏មានតំណែងតំណងគ្នាចងសម្ព័ន្ធមិត្តគ្នាជាមិត្តចងសម្ព័ន្ធគ្នាជាមិត្តនៅក្នុងពេលដែលចងសម្ព័ន្ធនោះតែងតែនាំមកនៅបណ្ដាការទាំងឡាយថ្វាយត្រឡប់គ្នាទៅវិញទៅមកអីចឹងទៅមានការរាប់អង្គនេះប៉ុន្តែមិត្តទាំងពីរនោះមិនដែលបានឃើញប្រភពគ្នាទេអត់ដែលបានឃើញប្រភពអីជ្រះថ្លាណាស់ដោយសារឧបនិស្ស័យនៃធរឧបនិស្ស័យណាមានការរត់រោគគ្នាអញ្ចឹងធ្វើឲ្យព្រះជាទាំងពីរព្រះអង្គហ្នឹងចងសម្ព័ន្ធគ្នាបានល្អហើយក៏នៅពេលចុងក្រោយហ្នឹងគឺព្រះបាទបុកសតិដែលជាព្រះជាខាងនគរតកសិលាហ្នឹងលោកផ្ញើនៅបណ្ណាការហ្នឹងគឺសាច់កំពូលដែលថាមានតម្លៃថ្លៃមែនទែនហ្នឹងមកប្របាទពំពិសាឯនេះឯនគររាជគ្រឹះឯនេះហើយប្របាទពំពិសាលោកគិតថាសាច់កណាត់កំពូលនេះមានតម្លៃថ្លៃខ្លាំងណាស់មិនដឹងថាបានអីផ្ញើត្រឡប់ទៅវិញលោករលឹករលឹកឃើញរតនៈច្រើនណាស់រៀបរាប់នៅក្នុងអត្ថកថាប៉ុន្តែចុងក្រោយនេះគឺមានតែប្រពុតរតនៈបឋមរតនៈនិងប្រសង្ករតនៈទេដែលជារតនៈអត់ដងអត់ដងពងពោះលើសលោកអញ្ចឹងលោកក៏ចានៅគុណប្រពុតបឋមប្រសង្កនឹងទៅក្នុងក្រាំងមាសហើយផ្ញើត្រឡប់ទៅវិញដោយដាក់នៅក្នុងហឹបក្នុងតាំងអូច្រើនជាន់ណាបងប្អូនញាតិមិត្តទៅមើលនៅក្នុងកម្ពីអត្ថកថាទៅល្អហើយព្រោះស្ដាប់មានតាំងពីមាសមានតាំងពីប្រាក់មានតាំងពីកែវមានតាំងពីអីអីហោហែរហូតមកហើយផ្ញើទៅថ្វាយព្រះបាទបុកសតេនឹងវិញហើយដល់លោកយកទៅដល់ទៅរៀបចំផ្លូវជូនដំណើរអីហ្នឹងក៏ធ្វើឲ្យមានការទទួលដូចជាព្រះរាជដំណើររបស់ព្រះសម្មាសម្ពុទ្ធយាងទៅអញ្ចឹងគឺថាទទួលតាំងពីនគរខាងក្រុងរាជគ្រឹះនឹងទៅរហូតដល់តកសិលានឹងអញ្ចឹងឃើញថាលោកលើកដំកើងឲ្យក្រោយអំពីបានទៅដល់ហើយថ្វាយទៅដល់ព្រះរាជាឲ្យលោកអានឲ្យលោកជ្រះថ្លាព្រឺរួមព្រឺស្បែកនឹងគឺថាតាំងនៅក្នុងហៅថាសមាធិនឹងច្រើនថ្ងៃច្រើនថ្ងៃអញ្ចឹងពេលដែលលោកអានចប់គុណប្រពុតទៅគឺថាបិតិជ្រះថ្លាកើតឡើងខ្ញុំកណានិយាយអញ្ចឹងកំពុងតែព្រឺរួមដែរនេះកូនចាស់ព្រឺរួមតាមព្រះអង្គដែរដូចព្រឺរួមហើយលោកនៅមិនអាចអានតទៅទៀតបានលោកនៅក្នុងបិតិនឹងអស់រយៈកាលយ៉ាងយូរហើយបានអាននៅគុណរបស់ព្រះធម៌ថែមទៀតហើយសភាពអញ្ចឹងគឺមានគ្រប់ទាំង3ហ្នឹងចាមានគ្រប់ទាំង3ក្រោយពេលអាននៅក្នុងបិតិអានគុណរបស់ព្រះធម៌ហើយនឹងក៏នៅក្នុងបិតិអានគុណព្រះសង្ឃហើយក៏នៅក្នុងបិតិនឹងរហូតដល់កន្លះខែនោះបានចុះបានចុះពីមហាប្រាសាទនឹងមកអញ្ចឹងធ្វើឲ្យពជារាធ្វើឲ្យមន្ត្រីរាជការនឹងការឆ្ងល់ឲ្យព្រះអង្គបានកោសក់បួសនៅលើប្រាសាទនឹងដោយអង្គឯងហើយយាងមកកាន់ក្រុងរាជគ្រឹះនឹងដោយយាងបានមកជួបនឹងមកជួបព្រះអង្គនឹងនៅកន្លែងរោងស្មូនឆ្នាំងនឹងហើយអត់ស្គាល់ជាមួយព្រះអង្គទេហេតុអីបានជាអត់ស្គាល់ព្រះអង្គបានបិទបាំងនៅអាការៈ32អនុបច្ចេកញ្ញៈ80ពន្លឺឆោពាន់នឹងក៏ព្រះអង្គបានបិទបាំងដែរហាក់បីដូចជាភិក្ខុសង្ឃមួយអង្គធម្មតាដែលយាងមកដើម្បីចូលមកស្នាក់នៅជាមួយព្រះបាទបុកសតិនឹងគឺថាព្រះអង្គបានប្រមាលមើលឧបនិស្ស័យរបស់ព្រះអង្គហើយក៏យាងមកប្រោស
ហើយយើងមកប្រោះនេះដោយគុណចាស់បានលើកឡើងហើយថានៅក្នុងនោះលោកពន្យល់ថាព្រះដ៏មានប្រភាកលើកយកនៅធាតុតុវិភង្គសោតនេះមកប្រោះបុគ្គសាតិតែម្ដងគឺជាធាតុគឺជាធាតុដែលមានជំរឿព្រះអង្គមិនបានសម្ដែងអំពីតាមលំដាប់លំដោយអំពីសិលអំពីសមាធិទេហេតុអីដោយយើងបានស្ដាប់មកហើយថាព្រះបាទបុគ្គសាតិលោកមានឈានស្រាប់ហើយអញ្ចឹងមុននឹងមានឈានក៏លោកមានសិលលោកពត់ដែលបាត់នៅក្នុងសិលណាហើយលោកមានឈានបាននៅចម្រើនឈានដល់ចតុត្តឈាននេះនោះអញ្ចឹងឃើញថាមិនចាំបាច់ព្រះអង្គសម្ដែងអំពីសិលអំពីសមាធិថ្វាយព្រះអង្គទៀតទេអញ្ចឹងព្រះអង្គសម្ដែងអំពីវិបស្សនាតែម្ដងសម្ដែងពីវិបស្សនានោះព្រះអង្គសម្ដែងពីអីគឺសម្ដែងអំពីធាតុនេះចែកអំពីធាតុនេះណាដោយបងប្អូនញាតិមិត្តពុទ្ធបរិស័ទយើងបានស្ដាប់លោកម្ចាស់បានអានហើយណាធាតុនឹងបើយើងរាល់ថ្ងៃសម្គាល់ថាគុណម្ចាស់អញ្ចឹងទៅប៉ុន្តែនៅក្នុងបរមត្តធម៌អត់មានប្រគុណម្ចាស់អត់មានលោកជំទាវអត់មានខ្ញុំទេគឺមានតែធាតុតែប៉ុណ្ណោះឯងអត់មានបងបងញាតិមិត្តពុទ្ធបរិស័ទអីទេមិនមានប្តីមិនមានកូនមិនមានស្វាមីភរិយាអីទេណាគឺមានតែធាតុតែប៉ុណ្ណោះធាតុនោះមានប្រមាណព្រះអង្គបានសម្ដែងថាធាតុនេះមាន6ចាធាតុនេះមាន6ធាតុមាន6ហ្នឹងអីខ្លះបានដល់ទឹកដីភ្លើងខ្យល់ណាអាកាសធាតុនិងវិញ្ញាណធាតុចាមានតែប៉ុណ្្នឹងណានៅក្នុងវត្ថុនៅក្នុងរបស់ដែលមានវិញ្ញាណណានៅហ្នឹងគឺយើងពិចារណានៅក្នុងការសិក្សាក្នុងវិបស្សនាហ្នឹងគឺយើងសិក្សាទៅនៅនឹងធាតុណាធាតុដែលមានវិញ្ញាណទៅគ្រប់គ្រងណាវិញ្ញាណទៅគ្រប់គ្រងគឺមានមនុស្សសត្វយើងនឹងណាទេវតាព្រំនឹងប៉ុន្តែយើងជាមនុស្សដែលរស់នៅក្នុងកាមភពនេះគឺថាយើងមានធាតុណាមានទាំង6នឹងគ្រប់បើនៅក្នុងអរូបប្រពលោកអត់មានរូបអត់មានរូបទេចាបើកាលណានៅបុថុជនបុថុជនរហូតដែរអត់អាចពិចារណាសម្រាប់មគ្គផលបានទេចាអញ្ចឹងឥឡូវយើងមករៀនយើងមកសិក្សាថាធាតុដីនៅក្នុងរូបរាងកាយយើងនឹងមានអីខ្លះធាតុដីនឹងធាតុដីព្រះអង្គសម្ដែងមានប្រមាណនៅក្នុងរូបរាងកាយនឹងគឺមាន20ណាមានធាតុដី20គឺមានអីខ្លះមានតាំងពីសក់តាំងពីរោមតាំងពីឆ្អឹងតាំងពីសាច់តាំងពីសរសៃណាតាំងពីថ្លើមតាំងពីបេះដូងតាំងពីសួតតាំងពីអវ័យផ្សេងផ្សេងទៀតជាច្រើនរបស់ណាដែលបើនិយាយទៅថាក្នុងអាការៈ32ណាអាការៈ32យ៉ាងនៅក្នុងអាការៈ32នេះព្រះអង្គសម្ដែងថាជាអីបងបងចិត្តជាធាតុអត់មានមនុស្សអត់មានសត្វអត់មានបុគ្គលនៅក្នុងនឹងទេណាអត់មាននៅក្នុងនឹងទេយើងប៉ះស្ទាបទៅនេះស្ទាបដៃយើងស្ទាបជើងយើងប៉ះទៅវាមានលក្ខណៈម៉េចប៉ះដៃឬក៏មានសភាពយ៉ាងម៉េចលោកជំទាវបងវាមានលក្ខណៈយ៉ាងម៉េចយើងស្គាល់ធាតុនឹងទៅស្គាល់សភាពវាលក្ខណៈរបស់វាគឺរឹងនឹងទន់នៅពេលណាដែលចិត្តយើងដឹងរឹងដឹងទន់នឹងពេលណាដែលយើងការប៉ះគ្នានឹងគឺជាលក្ខណៈរបស់ធាតុដីចាចឹងហើយបានព្រះអង្គសម្ដែងថាអត់មានបរោះអត់មានស្ត្រីអីនៅក្នុងធាតុដីនឹងទេមានតែធាតុប៉ុណ្្នឹងឯងហើយបើកាលណាស្ទាបទៅក្តៅក្តៅតិចតិច
្ដៅក្ដៅតិចតិចហ្នឹងជួនកាលប៉ះទៅយើងអត់ដឹងថារឹងទន់ទេប៉ុន្តែវាដឹងថាតិចហ្នឹងអីដៃអូនហ្នឹងមិនក៏តិចមិនដៃបងមិនក៏ក្ដៅមិនស្រួលខ្លួនអីអញ្ចឹងអាហ្នឹងយើងប៉ះធាតអីយើងប៉ះធាតភ្លើងចង់បញ្ជាក់បន្តិចដែរធាតតិចហ្នឹងក៏ជាធាតភ្លើងដែរចាក៏ជាធាតភ្លើងដែរចាមិនមែនធាតទឹកទេចាមិនមែនធាតទឹកទេក្ដៅនិងត្រជាក់ហ្នឹងគឺជាធាតភ្លើងអញ្ចឹងពេលណាដែលយើងប៉ះទៅនឹងពណ៌ទៅត្រូវហ្នឹងគឺថាត្រជាក់ក្ដៅហ្នឹងគឺយើងត្រូវមានសតិមួយលើកថាអូជាធាតភ្លើងតែប៉ុណ្ណោះឯងចានៅក្នុងដឹងក្ដៅដឹងត្រជាក់ស្គាល់ថាដឹងថាប្រុសស្រីឯងពេលដឹងក្ដៅដឹងត្រជាក់ហ្នឹងអត់មានស្រីអត់មានប្រុសនៅក្នុងហ្នឹងឯងមែនទេបងប្អូនចាអញ្ចឹងមានតែធាតអញ្ចឹងហើយមួយទៀតគឺពេលខ្លះយើងមិនស្រួលខ្លួនអីចឹងទៅជួនកាលទៅវាតឹងពោះចឹងទៅជួនកាលវាញ័រខ្លួនអីចឹងទៅអានោះគឺព្រះអង្គសម្ដែងថាជាលក្ខណៈរបស់ធាតុខ្យល់ណាខ្យល់ហ្នឹងវាមានលក្ខណៈមួយគឺតឹងកំរើកញ័រអញ្ចឹងនៅក្នុងពេលដែលយើងដឹងថាតឹងកំរើកញ័រហ្នឹងមានស្រីមានប្រុសនៅក្នុងហ្នឹងឯងអត់មានទេអញ្ចឹងយើងត្រូវឲ្យស្គាល់ធាតុអញ្ចឹងនៅឲ្យស្គាល់ធាតុហ្នឹងថាអាតឹងអាកំរើកអាញ័រហ្នឹងមិនមែនជាមនុស្សមិនមែនជាសត្វមិនមែនជាបុគ្គលទេហ្នឹងគឺការបែងចែកធាតុហ្នឹងគឺឲ្យស្គាល់អញ្ចឹងហើយធាតុទឹកដឹងដោយវិធីណាធាតុទឹកគឺដឹងតាមមនោទ្វារតែម្យ៉ាងវាជាសុខុមរូបចាវាជាសុខុមរូបដែលល្អិតគឺมันអាចដឹងតាមកាយសាស្ត្រនឹងបានទេมันអាចមើលឃើញទេណាมันអាចពាល់ត្រូវទេធាតុទឹកហ្នឹងអញ្ចឹងបងបងរៀនស្គាល់ទៅរៀនចាំមកហើយទៅអំពីលក្ខណៈរបស់ធាតុទាំង4ហ្នឹងធាតុដីគឺរឹងទន់ធាតុភ្លើងគឺក្តៅតិចធាតុខ្យល់គឺតឹងកម្រើកញ័រធាតុទឹកគឺហូរជ្រាបទៅអានឹងធាតុទឹកលក្ខណៈរបស់ធាតុទឹកគឺវាហូរជ្រាបសើមទៅគឺអាចដឹងដោយកាយប្រសាទឬដឹងដោយទ្វារណាបានទេគឺដឹងតាមមនោទ្វារតែម្យ៉ាងនេះបាន4ហើយនៅធាតុមួយទៀតគឺអីគឺធាតុ2ទៀតគឺអាកាសធាតុចាអាកាសធាតុហ្នឹងគឺហៅថាចន្លោះនៃការចែកនៅកលបៈរូបហ្នឹងចាបើអត់មានអាកាសធាតុហ្នឹងទេកលបៈនឹងវាត្រូវជាប់គ្នាទាំងអស់ហើយអញ្ចឹងវាមានតែអាកាសធាតុដែរដើម្បីខណ្ឌចែកនៅកលបៈមួយមួយដូចជាចក្ខុទេសិកៈកលបៈក្តីសោតៈក្តីអានឹងវាបែងចែកអញ្ចឹងបើអត់មានអាកាសធាតុដើម្បីខណ្ឌចែកទេគឺជាប់គ្នាទាំងអស់ហើយមួយទៀតគឺវិញ្ញាណធាតុវិញ្ញាណនឹងគឺជាតួអីគឺជាតួនាមនាមធម៌នឹងគឺសម្រាប់ដឹងអីដឹងនៅអារម្មណ៍ណាអារម្មណ៍មិញនេះដែលយើងដឹងនេះការដែលយើងដឹងថាងនេះជាធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ជាអាកាសធាតុនេះគឺដឹងដោយអីគឺចិត្តជាអ្នកដឹងឬក៏វិញ្ញាណជាអ្នកដឹងឬក៏មនោនឹងជាអ្នកដឹងចាមនោនឹងជាអ្នកដឹងអញ្ចឹងបើនិយាយរួមមកព្រះអង្គសម្ដែងទៅថាវាមានតែរូបធម៌នឹងនាមធម៌តែប៉ុណ្្នឹងឯងដល់យើងបែងចែកចឹងទៅយើងដកនៅអខណៈនៅហៅថាខណៈសញ្ញាសម្គាល់ថាជាដុំថាជារូបសត្វថាជារូបបុគ្គលថាជារូបអីណាគឺយើងដកចេញអស់សេចក្តីប្រកាន់នៅក្នុងរូបរាងកាយនៅក្នុងសង្ខារធម៌ដែលមានការប្រជុំតតែងថាបញ្ញត្តិថាជាបរោះបញ្ញត្តិថាជាស្ត្រីបញ្ញត្តិថាអ្នកនោះអ្នកនេះនឹងគឺយើងបានដកចេញនៅពេលណាដែលយើងមិនមានសេចក្តីសម្គាល់ថាបរោះស្ត្រីសួរថាមានសេចក្តីថ្នាក់នៅក្នុងនោះទៀតទេ
ចាអញ្ចឹងវាអត់មានការថ្នាំងឋានៈថាអ្នកនេះធ្វើខុសអ្នកនោះធ្វើត្រូវអ្នកនេះល្អអ្នកនោះអាក្រក់គឺយើងអត់មានអត់មានសេចក្តីប្រកាន់ទេពីព្រោះថាគ្រាន់តែជាធាតតែប៉ុណ្ណោះចាប់បានទេបងបងចាគ្រាន់តែជាធាតតែប៉ុណ្ណោះបើកាលណាយើងបានលះបង់នៅសេចក្តីប្រកាន់ហើយណាដកចេញនៅតួមនោនៅក្នុងចិត្តដកចេញនៅអភិជាពីក្នុងចិត្តណាអញ្ចឹងសុខអីមិនសុខបងបងសុខកណ្ណាមិនខឹងមិនស្រឡាញ់មិនស្អប់ហើយគឺសុខហើយណាគឺត្រូវតែសុខហើយអត់មានស្រឡាញ់អត់មានស្អប់ឥឡូវនេះដោយសារថាពេលវេលាអស់ហើយបយលបានតែប៉ុណ្្នឹងឯងកូនចាស់នៅសល់តាក់តងនឹងធាត6ហ្នឹងហើយមានភាសាយតនៈហ្នឹងគឺអាយតនៈហ្នឹងគឺភាសាជាទីតាំងនាំឲ្យកើតភាសាហ្នឹងមានភ្នែកអីជាដើមហ្នឹងចានាំឲ្យកើតភាសាហ្នឹងបើអត់មានភ្នែកទេក៏មិនអាចមានភាសាកើតឡើងដែរមិនអាចមានរូបមកកាន់កន្លងនៅភ្នែកអីហ្នឹងជាដើមបានទេហើយនឹងមនោបវិចារៈ18ហ្នឹងគឺព្រះអង្គសម្ដែងតាក់ទងនឹងការដែលយើងឃើញរូបណាការដែលឃើញរូបហើយចិត្តសោមនស្សកើតឡើងទូមនស្សកើតឡើងណាឬក៏អបេខាចិត្តកើតឡើងអបេខាចិត្តកើតឡើងនឹងទៅវាក្នុងទ្វារទាំង6នឹងទៅបានជា18ហើយនឹងអធិដ្ឋាន4ចាដោយពុទ្ធបរិស័ទយើងបានស្ដាប់បានសិក្សាអគុណចាស់បានអានរួចហើយហើយយើងទៅតាមមើលទាំងអស់គ្នាទៅហើយនឹងសិក្សានៅក្នុងគម្ពីរអថកថាទៀតទៅយើងនឹងកាន់តែជាក់ច្បាស់ចឹងខ្ញុំគណាចូលរួមប្រមាណប៉ុណ្ណេះប្រសិនបើមានការលើសលោះខ្វះខាតដោយប្រការណាមានគុណចាស់ជាអង្គសម្របសម្រួលជួយបំពេញបន្ថែមសូមអនុមោទនីណាបោសាធុសាធុសាធុយមឧបាសិកាអុកចន្ទាដែលបានពញ្ញុលនៃសេចក្តីយ៉ាងពិរោះពិរោះបើសិនណាបានសិក្សានៅអភិធម្មបន្តិចទៀតរឹតតែពិរោះទៀតហូតដល់កើតនៅបៃតិដោយពុកសាតិនឹងបានស្ដាប់បានអាននៅកំរងអនុស្សាវរីយ៍របស់ព្រះរាជាពំពិសានៅនគររាជក្រឹត្យហ្នឹងបាទដោយឧបនិស្ស័យសន្សំច្រើនមកអញ្ចឹងគ្រាន់តែបានអានថាព្រះសម្មាសម្ពុទ្ធព្រះអង្គមិនមានកិលេសព្រះអង្គឆ្ងាយចាកនៅកិលេសព្រះអង្គឲ្យឈ្មោះថាជាអ្នកប្រសើរដោយសិលសមាធិនិងបញ្ញាហើយជាអ្នកទូមាននៅបុរសដែរគួរនឹងទូមានហើយព្រះអង្គគឺជាសាស្តានៃមនុស្សហើយនឹងទេវតាព្រះអង្គត្រាស់ដឹងនៅអរិយសច្ចធម៌ហើយព្រះអង្គបានខ្ជាក់ចោលនៅត្រៃភពព្រះអង្គអត់វិលត្រឡប់កើតបន្តទៅទៀតទេគ្រាន់តែអានគុណរបស់ព្រះសម្មាសម្ពុទ្ធប៉ុណ្ណឹងខ្ញុំបៃតិកើតឡើងព្រឺរោមព្រឺស្បែកយើងធ្លាប់កើតបៃតិបងបៃតិហ្នឹងលក្ខណៈនៃបៃតិហ្នឹងបើមានដែលធ្វើឲ្យកាយរបស់យើងស្រាលក៏ជាបៃតិវាធ្វើឲ្យយើងរំជើបរំជួលធ្វើឲ្យព្រឺរោមខ្ញាក់ខ្ញាក់បើនិយាយពីសក់បាស់រោមហ្នឹងគឺថាត្រង់អញ្ចឹងបើហ្នឹងគឺជាលក្ខណៈនៃបៃតិដែលវាកើតឡើងអញ្ចឹងកាលណាដែលជ្រះថ្លាជាមួយនឹងគុណព្រះសម្មាសម្ពុទ្ធមិនចាំបាច់ឃើញអាការៈរបស់ព្រះសម្មាសម្ពុទ្ធទេគ្រាន់តែលើកិត្តនាមកិត្តសព្ទរបស់ព្រះអង្គប៉ុណ្ណឹងក៏សប្បាយចិត្ត
សប្បាយចិត្តក្នុងន័យនេះមិនមែនជាសប្បាយចិត្តដែរបៃតិក្នុងន័យនេះមិនមែនជាបៃតិក្នុងអកុសលចិត្តទេគឺជាបៃតិដែលវាកើតរួមជាមួយនឹងសទ្ធាវាកើតរួមជាមួយនឹងបញ្ញាដែលបានកសាងមកដោយញោមស្ដាប់ធัวជ្រះថ្លាអញ្ចឹងញោមដល់ពេលជ្រះថ្លានឹងគឺជាបៃតិប៉ុន្តែបៃតិខ្លះវាមានលក្ខណៈមួយដែលយើងវាអត់ចេញមកធ្វើឲ្យយើងព្រឺរោមព្រឺស្បែកប៉ុន្តែសុបាយចិត្តនឹងឯងសុបាយចិត្តរីករាយចិត្តក៏ជាលក្ខណៈនៃបៃតិបាទអញ្ចឹងក្រោយពីបានអានពគុណព្រះសម្មាសម្ពុទ្ធពធព្រះសង្ឃចឹងទៅក៏ដូចខ្ញុំឧបាសិកាបានពន្យល់ឲ្យថាក្រោយឡើងមកក៏តាំងចិត្តដើម្បីបួសចឹងទៅហើយនិយាយតាក់ទិនជាមួយនឹងធាតុដោយសង្កត់នៃសេចក្តីមកថាទោះបីនៅក្នុងរូបរាងកាយរបស់យើងនេះគឺប្រជុំចុះទៅដោយមហាភូតរូបទាំង4មហាភូតរូបទាំង4នឹងមានអីគេដៃទឹកភ្លើងខ្យល់អញ្ចឹងមហាភូតរូបទាំង4នេះឯងគឺជារូបដែលវាកើតឡើងមកហើយក៏ប្រព្រឹត្តទៅជាធាតុបើន័យថាវាគ្រាន់តែជារូបអត់វាមានលក្ខណៈក្នុងការប្រែប្រួលមានការវិនិច្ឆ័យទៅនឹងដូចយើងស្ទាបដឹងថារឹងតន់តឹងញ័រអានឹងគឺជាលក្ខណៈនៃរូបគឺជារូបធម៌អញ្ចឹងរូបនឹងឯងគឺជាធាតុដោយអត្ថាមិនដឹងរូបនឹងបើអត់ដឹងទេបើយើងដកទៅវិញ្ញាណនេះចេញមួយហ่ะមហាភូតរូបទាំង4នេះឯងគឺដេកស្ដុកស្ដឹងហ่ะញោមដូចអ្នកស្លាប់អ្នកស្លាប់នឹងដោយនិយាយតាក់ទិនជាមួយនឹងភ្លើងធាតុហើយនឹងនិយាយតាក់ទងជាមួយនឹងអាយុនឹងដល់ពេលមានកាយសង្ខារវិច័យសង្ខារហើយនឹងមโนសង្ខារអញ្ចឹងទៅបានបូកជាមួយនឹងអាយុធាតុហើយនឹងឥន្ទ្រីបើសិនណាទាំងអស់នឹងមានការវិនិច្ឆ័យទៅសួរថាតើរូបនឹងអាចចរណាបានទៀតទេតាក់ទងជាមួយនឹងពួកកលបៈរូបអីក៏ដោយគឺថាមានការប្រែប្រួលទៅទាំងអស់នឹងក៏ជាធាតុអញ្ចឹងសរុបដោយខ្លីមកថាដកអត្តាដកខៈអ្នកសញ្ញាចេញស្គាល់ពាក្យខៈអ្នកសញ្ញាឯងខៈអ្នកសញ្ញាប្រែថាសម្គាល់ការដែលចាំឲ្យប្រកាន់ដោយមានអភិជាឲ្យនឹងតោមនោះអញ្ចឹងកាលណាដែលអនុនិមិត្តនិងអនុផ្ចេញជាអ្នកដែលកើតឡើងមានការសម្គាល់ចំពោះនិមិត្តហើយនឹងអនុផ្ចេញជាអ្នកនៅក្នុងល្អិតអិតរូបមួយឯងជាហេតុនាំឲ្យកើតនៅអបិជានិងតោមនោះក្នុងចិត្តប៉ុន្តែដល់ពេលយើងទៅដឹងថាអូក្នុងខ្លួននេះវាជាធាតុប្រជុំចុះទៅដោយធាតុទាំងឡាយទាំងពួងអញ្ចឹងសួរថាតើខៈអ្នកសញ្ញាអបិជានិងតោមនោះចម្រើនក្នុងចិត្តបានទេអត់បានទេនឹងយើងសិក្សាទៅនៅក្នុងកម្មដ្ឋានហើយនៅក្នុងវិបស្សនាកម្មដ្ឋានក៏ពោលនិយាយនៃសេចក្តីពុស្តាដែរបងនឹងហើយសូមថ្លែងអំណរអគុណផងដែរសម្រាប់ញាតិញោមពុទ្ធបរិស័ទដែលបានចូលរួម
កសាងនៅមជ្ឈមណ្ឌលវប្បធម៌ពុទ្ធសាសនាដោយការដឹកនាំអធិបតីដោយញោមហាបាសិកាធម្មបណ្ឌិតអញ្ចឹងញោមដែលបានចូលរួមនោះមានឧបាសកសុកសែតនិងឧបាសិកាណងចន្ទធោនិងកូនចៅកសាងប្រាសាទ80ម៉ឺនរៀលលោកសៀងនិងអ្នកស្រីម៉ែនចូលពុទ្ធរូប180ដុល្លារឧបាសិកាធីតាឧបាសកវាសនាឧបាសិកាមករាឧបាសកកុយលៀងចូលកសាងប្រាសាទ50ដុល្លារនិងចា3,750ដុល្លារឧបាសិកាគឹមសុជានិងឧបាសិកាលៀងណាវីនិងកូនចៅចា3,750ដុល្លារហើយនឹងកសាងប្រាសាទ150ដុល្លារសូមអនុមោទនានឹងគឺសណ្ដានទឹកចិត្តសម្រាប់សប្បុរសសិជនដែលបានចូលរួមហើយនឹងត្រូវចូលរួមជាបន្តបន្តទៀតដែលជាចំណែកនៃបុណ្យកុសលហើយក្នុងការសន្ទនាធម៌ដោយខ្ញុំកាណាអាត្មាភាពមួយលើដោយញោមមហាបាសិកាហើយនឹងញោមអុកចន្ទាសូមបញ្ចប់នៃសេចក្តីប៉ុណ្ណេះហើយមុនបញ្ចប់សូមប្រមៃប្រមូលកងការមហាកុសលទាំងឡាយប្រគេនជូនដល់ញោមពុទ្ធបរិស័ទបាសកបាសិកាទាំងអស់សូមឲ្យបានសេចក្តីសុខនិងសេចក្តីចម្រើនហើយសូមបានសម្រេចនូវសម្បត្តិបញ្ញារួចផុតចាកទុក្ខទាំងពួងសូមអនុមោទនា